គាត់ខ្ញុំធ្វើការបងចាចាធ្វើការឲ្យក៏ខ្ញុំធ្វើការមួយថ្ងៃហើយក៏គាត់ឆាតឲ្យខ្ញុំចាយើងធ្វើការអញ្ចឹងហ៎ចាបងចាចាយើងនៅកន្លែងធ្វើការចាហើយមានអ្នកឆាតទៅអូខេចាហើយគាត់ឆាតឲ្យខ្ញុំគាត់ថាអត់តាហើយទៅញ៉ាំបាយទៅញ៉ាំប៊ូហ្វេមួយបងអត់ហើយខ្ញុំសួរថាទៅញ៉ាំនៅណាហើយទៅមួយណាគេខ្លះហើយទាំងបុគ្គលហ្នឹងក៏មានប្រពន្ធដែរអូចាតោះមកទៀតមកហើយក៏គាត់ថាបងយកប្រពន្ធមកទៅទេបងយកក្មេងៗទៅថាខ្ញុំអត់ហ៊ានទៅខ្ញុំខ្លាចប្រពន្ធបងឯងព្រោះបងឯងមានប្រពន្ធហើយហើយក៏មាត់ភ័ក្រខ្ញុំមួយទៀតហ្នឹងក៏វាថាចេះបើហែងទៅអញទៅដែរហើយក៏វាជួយញ៉ៃដែរថាចេះទៅបើអតាទៅដែរមិនទៅដែរហើយក៏ភ័ក្រគីខាងម្ខាងទៀតថាអត់ទេបើហែងទៅបងអត់ទៅទេហើយក៏គាត់ឲ្យដូរប្រធានបាត់ប្រពន្ធខ្ញុំទៅហូបដោះគោវិញទៅហូបដោះគោចាហូបដោះគោទីដោះគោចេញពីម៉ាតណាក៏អញទៅយកហើយក៏ខ្ញុំថាបើខ្ញុំទៅមិនមាត់ភ័ក្រខ្ញុំខ្ញុំទៅថាហើយបើថាអត់ទេបើទៅពត់ពីអ្នកមកភ័ក្រដដែលហ្នឹងហើយក៏គាត់ហ្នឹងទៅផ្ទះវិញក៏ខ្ញុំទៅផ្ទះវិញហើយក៏អត់បានឆាតអីដែរហើយម្ឡងពីរបីថ្ងៃទៀតគាត់ទិញកាហ្វេខ្ញុំញ៉ាំពេលខ្ញុំធ្វើការហើយក៏ខ្ញុំញ៉ាំធម្មតាហើយក៏ម្ឡងម៉ែមួយអាទិត្យពេលម៉ោង6កន្លះហ្នឹងខ្ញុំចេញទៅធ្វើការគាត់ឆាតមកខ្ញុំគាត់ថាអត់តាឲ្យផឹកអត់ឲ្យថាហើយក៏ខ្ញុំតបទៅខាងគាត់វិញថាខ្ញុំផឹកនៅណាមកម៉ានចូលផ្ទះហើយផឹកប្រមាណនេះហើយគាត់ថាផឹកតែ2នាក់ទេម៉ោង8ចូលផ្ទះហើយក៏ផឹកហ្នឹងអត់ឆ្ងាយពីកន្លែងធ្វើការខ្ញុំដែរនៅម្ដុំវត្តស្នួនពេជ្របងចា៎ហើយទៅញ៉ាំហ្នឹងក៏ញ៉ាំនៅហាងដែរញ៉ាំហ្នឹងញ៉ាំឡើងដីវាឡើងដីឡូហ្នឹងហើយក៏គាត់ទិញស្រាទិញសាច់ខ្លាមតិចហ្នឹងពីស្រាក៏អត់ទិញនៅក្នុងហាងហ្នឹងហើយក៏គាត់ប្រមូលខ្ញុំញ៉ាំហើយក៏គាត់ញ៉ាំហ្នឹងហើយអស់5កំប៉ុងខ្ញុំសុំគាត់ទៅផ្ទះវិញព្រោះអីខ្ញុំចង់ធ្វើការម៉ោង6កន្លះហើយពេលខ្ញុំផឹកអស់5កំប៉ុងហ្នឹងម៉ោង7ជាងខ្ញុំខ្លាចម៉ាក់ខ្ញុំសង្ស័យចឹងណាចាហើយក៏ខ្ញុំសុំគាត់ផ្ទះវិញថាខ្ញុំទៅផ្ទះមុនហើយបើជួយទៅផ្ទះទេខ្ញុំជិះផាសែទៅផ្ទះវិញហើយគាត់ថាបាក់ទេផ្លូវទៅផ្ទះមួយគ្នាសោះហើយភ័យម៉ែហើយក៏ខ្ញុំអត់ដឹងស្មានថាគាត់ហ្នឹងបខំខ្ញុំមកកំប៉ុងទៀតគាត់បខំខ្ញុំញ៉ាំអស់មកកំប៉ុងទៀតហើយនឹកឃើញថាបងប្អូនឯងហើយផ្លូវទៅផ្ទះមួយគ្នាខំទុកចិត្តគាត់ក៏គាត់ឲ្យញ៉ាំមកកំប៉ុងទៀតហើយក៏ខ្ញុំរៀងស្វងព្រួយធម្មតាបងមនុស្សស្រីអត់ញ៉ាំបានច្រើនទេបងចាហើយក៏គាត់ញ៉ាំបខំញ៉ាំអមកំប៉ុងទៀតហើយក៏គាត់នឹងដឹកខ្ញុំទៅផ្ទះហើយក៏អត់ទៅផ្ទះទៀតគាត់យកខ្ញុំទៅផ្ទះសណាក់បងហើយក៏ខ្ញុំនឹងអត់ចាំផ្លូវផ្ទះសណាក់ហ្នឹងទេព្រួយខ្ញុំស្វងឲ្យយប់ទៀតហើយពេលផ្លូវដល់ផ្ទះសណាក់ហ្នឹងខ្ញុំកែកមួយគាត់ថាថាចេះថាមិននាំខ្ញុំទៅហ្នឹងព្រមយកទៅផ្ទះទៅថាអឺអត់អីហែងស្វងហើយទៅផ្លែទៅវាស្អីហ៎ហើយតែពេលដល់បន្ទប់ហ្នឹងហើយគាត់អូសដៃខ្ញុំចូលអូសដៃខ្ញុំចូលហើយក៏ខ្ញុំស្ទុះស្ទាបតៃបតប់មកគាត់ថាចែទាំងខ្លួននឹងស្វងថាមិនហែងចង់ទៅទៅផ្ទះចឹងហែងស្វងហើយហែងនៅបងផ្លែថាខ្ញុំអត់នៅទេព្រោះអីខ្ញុំប្រាប់ម៉ាក់ខ្ញុំថាខ្ញុំចេញធ្វើការម៉ោង6ឥឡូវដល់ម៉ោង8ហើយខ្ញុំខ្លាចគាត់រអហើយក៏គាត់ចាប់បខំខ្ញុំគាត់ដាស់អាវខ្ញុំពេលហ្នឹងយើងបកកែកដែរអត់ចាំបកកែកបងព្រោះខ្ញុំស្វងហើយខ្ញុំបកកែកខ្ញុំនិយាយតាំងបិទភ្នែកព្រោះខ្ញុំអត់ដឹងថាខ្ញុំហ្នឹងធ្វើអីខ្លះមួយគាត់ខ្លះទេហើយក៏គាត់ចាប់ដាស់អាវខ្ញុំដាស់អាវខ្ញុំហើយក៏ខ្ញុំហ្នឹងច្រានគាត់ចាញ់ហើយខ្ញុំពាក់អាវវិញហើយក៏គាត់ហ្នឹងចាប់ដាស់អាវខ្ញុំទៀតចាប់ដាស់អាវទៀតហើយគាត់អោបស្ទុះអោបខ្ញុំស្ទុះថើបស្ទុះអីហើយក៏ខ្ញុំរុញគាត់ចាញ់រុញគាត់ចាញ់ហើយក៏គាត់ហ្នឹងថាមិនហៃថៃហៃនៅស្ងៀមមកថៃអញគ្មានធ្វើបាបហៃទេ
ហើយក៏ខ្ញុំថាចេះមិនបងឯងប្រពន្ធហើយមិនបងឯងមកធ្វើចឹងដាក់ខ្ញុំហើយមិនបងឯងណាដតៃណាបងឯងហ្នឹងបងចេះដោមួយសាច់ថ្លៃមកខ្ញុំតាអូហើយមិនបងឯងធ្វើចឹងដាក់ខ្ញុំហើយក៏គាត់ហ្នឹងចាប់ដោះអាវមកហើយក៏កវែងខ្ញុំលើពុកហើយក៏ខ្ញុំសន្លប់បាត់ទៅហើយពេលខ្ទង់ម៉ោង8កន្លះហ្នឹងខ្ញុំដឹងខ្លួនទាំងខ្ញុំហ្នឹងងើបមកវិញអត់មានកៅអៅលើខ្លួនទេបងហើយតែម្ដងនឹងតែអូន3ដងមកគាត់គំរាមខ្ញុំទល់ភ្លឺអញ្ចឹងអត់ទេបងក្នុងមួយពេលហ្នឹងអូអញ្ចឹងមានជើងក្រោយៗទៀតចាហើយតែពេលខ្ញុំដឹងខ្លួនហើយអឺមកតានិយាយសិនណាហើយតែពេលខ្ញុំដឹងខ្លួនហើយគាត់គាត់បោះលុយ20ម៉ឺនលើខ្ញុំគាត់ថាអញ្ចឹងហែងអត់មានប្រាក់ពីណាគេហើយហឺនឹងអត់ឲ្យដល់ម៉ាក់ប៉ាហែងបងប្អូនហែងណាហែងតាហ៊ានតាអញដឹងថាហែងហ៊ានប្រាក់ពីណាគេឬក៏ពីណាគេដឹងក៏ដោយអញអត់ទុកហែងទេជាការគម្រាមចាបងចាពួកគាត់ធ្វើប៉ូលីសបងគាត់ក៏ភ្លើងខាងប្រុសហ្នឹងចាដល់កយហើយត្រូវជាបងបងអូនជាដូនបងថ្លៃហើយខាងប្រពន្ធគាត់ហ្នឹងត្រូវជាបងប្អូនជាដូនមួយយើងចាអូក្មួយខាងម្ដាយនេះចាបងចាអឺហើយចុះមិនបានយើងនៅតាក់តងឆ្លងឆ្លើយជាមួយគាត់បើដឹងយើងមិនក៏ហ៊ានទៅជាមួយគេយើងមានចិត្តមួយគេដែរអត់អត់ទេបងអត់មានចិត្តទេព្រោះនឹកឃើញថាគាត់ហ្នឹងពេលដងឡាយហ្នឹងគាត់ឆាតមកធម្មតាទេអ្នកឃើញថាគាត់បងប្អូនជីដូនមួយយើងបងខំទឹកចិត្តគាត់ណាខ្ញុំគិតថាគាត់ហ្នឹងនិយាយលេងជាមួយគាត់ធម្មតាអញ្ចឹងទៅចាបងចាចឹងពេលដែលហើយនោះក្នុងថ្ងៃនោះតែម្ដងនឹងទេចាហើយអក៏គាត់បោះលុយលើខ្ញុំហើយគាត់គំរាមខ្ញុំហើយគាត់ជួយខ្ញុំទៅផ្ទះតាជួយដល់ផ្ទះហើយគាត់ជួយត្រឹមក្រាស់សាំងមួយខ្ញុំមកស្គាល់ម៉ែឲ្យបងគាត់ហៅ password ហ្នឹងខ្ញុំជិះហើយក៏ចេញលុយហៅ password ហ្នឹងជិះទៅផ្ទះរៀងខ្លួនហើយក៏មកលងម៉ែអាទិត្យទៀតគាត់ call មកខ្ញុំគាត់និយាយខ្លាំងៗគាត់ថាមកហើយទៅមីអញហើយដល់អត់ទៅហើយកូនសង្ឃឹមហើយធ្វើខាងពេលហើយធ្វើការឲ្យមកវិញបានហ្នឹងហើយចាំមើលអញអត់ឲ្យហៅហេព្រោះខ្ញុំខ្លាចគាត់បងព្រោះគាត់មានកំភ្លើងហើយគាត់ធ្វើប៉ូលីសទៀតហើយខ្ញុំធ្វើការផ្លូវតែតែឯងរាល់ការនិយាយទាំងអស់ហ្នឹងតាមណាតាមទូរស័ព្ទឯតាមឆាតតាម Telegram គាត់ call តាមឆាតបងយើងអត់ដែរបានសាវ record សលេងគាត់ទុកឯងគាត់អត់និយាយ voice គាត់ទៅសេះឲ្យលុបទៅសេះឲ្យលុបយើងក៏អត់បានសាវអីទុកដែរខ្ញុំបានណាតែប្រពន្ធគាត់យកទូរស័ព្ទខ្ញុំអស់ហើយហ្នឹងពេអញ្ចឹងលើកទី2គាត់ខលគម្រាមណាត់ហ្នឹងយើងក៏ទៅតាមការណាត់ទៀតចាបងគាត់ព្រោះថាគាត់បខំខ្ញុំខ្លាំងជាងលើកទី1បខំមានន័យថាទៅឆៅឆៅអត់មានបង្អកស្រាយដូចលើកទី1ទៀតទេអត់ទេបងតែដឹងឲ្យចូលទៅផ្ទះសំណាក់ហើយយើងដឹងថាចូលទៅដឹងឲ្យត្រូវរបួសទៀតហើយហីមិនក៏ត្រូវតែទៅតាមព្រោះគាត់គម្រាមខ្ញុំបងព្រោះឯងគាត់មានកំភ្លើងហើយខ្ញុំធ្វើការយកលុបតែឯងទៀតអញ្ចឹងពេលហ្នឹងម៉ោងយើងចេញពីធ្វើការពេលស្មើហ្មងម៉ោង6កន្លះបង6កន្លះគឺដឹងម៉ោងយើងចេញគាត់ទេទៅពេលក៏ទេមកហ្នឹងខ្ទង់ម៉ោង8បងចាយើងចេញពីផ្ទះហើយតាអត់ចេញពីធ្វើការហើយតាចាចាខ្ញុំធម្មតាបងជំនឿគម្រាមកំហែងខ្ញុំខ្លាចគាត់មានកំភ្លើងហើយគាត់ធ្វើប៉ូលីសទៀតហើយនិយាយបែបខ្ញុំខ្លាចគាត់តាំងពីថ្ងៃដំបូងហ្មងបងទោះបីចង់មិនចង់ក៏ត្រូវតែទៅព្រោះគម្រាមសម្លាប់អញ្ចឹងហ៎ចាបងចាច្បាស់ហ៎គេប្រើពាក្យម៉េចបានយើងយល់ថាគេគម្រាមសម្លាប់គាត់ថាហែទៅមួយអញហែតែអត់ទៅទេហើយគាត់សង្ឃឹមបានហួរហោះហើយទៅលើកទី2ហ្នឹងគាត់ប្រព្រឹត្តប្រហែលដងទៀត3ដងបងក្នុងពេលតែមួយនឹង3ដងហ្មងចាបងចាចន្លោះពេលប្រហែលម៉ោងពេលចេញទៅម៉ោង8មកចូលផ្ទះវិញខ្ទង់ម៉ោង9ជាងបងក្នុងពេលវេលា1ម៉ោងឯងដែលគេនៅផ្ទះសំណាក់ហ្នឹងចឹងចាបងចាគាត់ប្រិតជាមួយយើងដល់តែ3ដងចាតែមានការបង្ខំឬក៏លក្ខណៈហិង្សាអីជាមួយយើងអត់ទេគាត់អត់ប្រើហិង្សាវាយតបលុយខ្ញុំមកគាត់គំរាមកំហែងពាក្យសម្ដីបងពាក្យធ្ងន់ធ្ងរគាត់អត់ចង់ឲ្យយើងរស់ហ៎បងចឹងពេលដែលគាត់ប្រព្រឹត្តនឹងអារម្មណ៍យើងបែបម៉េច
ស្របតាមគាត់គ្រប់យ៉ាងឬក៏មិនអត់ទេបងអារម្មណ៍ខ្ញុំគឺខ្ញុំធ្វើតែបង្ខំទាំងការឈឺចាប់គាត់អត់យល់អារម្មណ៍ខ្ញុំថាខ្ញុំជាក្មេងស្រីម្នាក់ឯងគាត់ធ្វើជាបងថ្លៃរបស់ខ្ញុំទៀតខ្ញុំនឹកស្មានថាគាត់ធ្វើចឹងដាក់ខ្ញុំឯងខ្ញុំហួសនឹងហួសសក់ថ្ងៃហ្នឹងខ្ញុំហួសតែការឈឺចាប់ទីថាខ្មាស់អៀនអត់យល់ទេធោះសម្រាប់ខ្ញុំបងអាយុប្រហែលហ្នឹងគាត់ឥឡូវ10ទំ19ឯណា13 19ណាគាត់កើតហានទំ18អីចូលមើលគាត់កើត2005ខែ8ថ្ងៃ28ចាអញ្ចឹងពេលហ្នឹងអាលើកទី2ណាត់យើងឲ្យបានប្រព្រឹត្តជាមួយយើង3ដងហ្នឹងមានការណាត់ទៀតអីអត់ទេមានថ្ងៃចុងក្រោយបងពេលថ្ងៃទី2ហ្នឹងគាត់បោះលុយ30ម៉ឺនលុយខ្ញុំទៀតហើយគាត់គំរាមដដែលដដែលគាត់ថាអត់ឲ្យខ្ញុំប្រាប់ពីណាគេទេហើយតែហ៊ានប្រាប់អត់ឲ្យខ្ញុំសួរទេហើយគាត់ជួនខ្ញុំទៅផ្ទះវិញហើយអត់ជួនដល់ផ្ទះអត់ដល់ភូមិឯងជួនដាក់ក្រៅភូមិឲ្យខ្ញុំដើរទៅផ្ទះមុនហើយម្លងអាប្រហែលជាមួយអាទិត្យចុងដាច់ខែខែ2ហ្នឹងបងចាក៏គាត់ខលមកនិយាយពាក្យដដែលដដែលគំរាមខ្ញុំហើយខ្ទង់មក8ហ្នឹងទៀតហើយក៏ហៅខ្ញុំទៅថាទៅមិនគាត់ហើយក៏ខ្ញុំបង្កាយដែរថាខ្ញុំអត់ទៅទេពូអីបងពួកឯងខ្ញុំអត់ដឹងថាគាត់ហ្នឹងធ្វើចឹងឲ្យខ្ញុំម្ដងទៀតទេហើយក៏គាត់ហើយទៅមិនអញហើយទៅអត់ទៅហើយក៏សឹកមកហួរហើយក៏ខ្ញុំទៅមិនគាត់ហើយពេលទៅហ្នឹងក៏អត់ជួរដែរទៅផ្ទុំម៉ោង8ម៉ោង7:00មកដល់ផ្ទះវិញហើយរឿងហ្នឹងខ្ញុំបើចាប់តាំងថ្ងៃហ្នឹងបងថ្ងៃជាងក្រោយហ្នឹងមួយម៉ោងហ្នឹងគាត់ប្រព្រឹត្តប្រហែលដងទៀតអូនតែម្ដងទេហើយយើងក៏សុំមកផ្ទះវិញមកឬតោះតែគេអស់ចិត្តខ្លួនគេមិនគេជូនយើងមកគាត់និយាយថាគាត់ធ្វើហើយគាត់ញោមនាំយើងមកផ្ទះវិញបងហើយបន្តមកទៀតមានរឿងអីកើតឡើងខ្ញុំចាប់សពគ្រប់មួយគាត់វគ្គ2ខែ2ហ្នឹងហើយយើងអ្នកសុំចាប់ឬក៏គាត់គិតនឹងបិទបញ្ចប់ជាមួយនឹងយើងគាត់និយាយថារឿងហ្នឹងអត់ឲ្យណាគេដឹងទេដឹងតែ2នាក់ទេតែអញដឹងថាហើយប្រាប់ពីណាគេឬក៏ដឹងខ្ចាត់ខ្ចាយដល់ណាហើយក៏សឹកដល់ហួរហើយក៏គាត់ឈប់ឆាតមកខ្ញុំរហូតដល់សប្ដាហ៍ថ្ងៃហ្នឹងអូហើយក៏មុននឹងទូកថ្ងៃ13នេះមានគេប្រាប់ប្រពន្ធគាត់ថាខ្ញុំហ្នឹងសាហាវស្មអត់មួយប្តីគាត់អូបែកដល់បងចដូនបងប្អូនចដូនមួយដែលត្រូវជាប្តីបងថ្លៃហ្នឹងចាបងចាហើយបន្តមកហើយក៏គាត់ហ្នឹងឲ្យក្មួយគាត់ឆាតមកខ្ញុំព្រោះគាត់មាន friend មកខ្ញុំទេហើយក៏គាត់ឲ្យក្មួយគាត់ឆាក់ខ្ញុំថា confirm online ទៅគាត់មានរឿងចង់និយាយហើយក្នុងពេលថ្ងៃ13ហ្នឹងគាត់ add មកខ្ញុំហើយក៏ខ្ញុំ confirm ទៅគាត់ហើយគាត់ call មកខ្ញុំគាត់ថាម៉ោង4មកផ្ទះគាត់មកគាត់មានរឿងចង់និយាយហើយទៅពេលម៉ោង4ហ្នឹងប្តីគាត់នៅទៀតព្រួយប្តីគាត់ចូលផ្ទះម៉ោង8ហើយហើយក៏គាត់ថាឥឡូវម៉ោង6:10ទីមកផ្ទះអញមកហើយក៏គាត់ថាបាច់តមកមកប្តីអត់តមកហើយក៏ម៉ោង8ហ្នឹងគាត់អញទៅផ្ទះទៅផ្ទះគាត់ហ្នឹងហើយបងប្អូនគាត់នៅហ្នឹងទាំងអស់ហើយគាត់អត់ឲ្យបងប្អូនគាត់ឡើងទៅគាត់ឲ្យតែខ្ញុំហ្នឹងហើយនឹងប្តីគាត់ឲ្យគាត់ហ្នឹងនៅលើផ្ទះហើយញ៉ៃឲ្យតែពេលខ្ញុំប្រាប់ខ្ញុំវាប្រាប់ថាប្តីគាត់បង្ខំខ្ញុំមកលោបហ្នឹងក៏គាត់ជឿដែរគាត់ថាខ្ញុំសាហាវស្មានមួយគ្នាគាត់ថាយើងច្នេះឲ្យដៃប្តីគេវិញចាបងចាហើយក៏គាត់ក៏ឆក់ទូរស័ព្ទពីខ្ញុំទៅហើយគាត់ដឹងខ្ញុំទៅផ្ទះវិញអញ្ចឹងទូរស័ព្ទហ្នឹងគឺប្រពន្ធគាត់យកទៅគាត់ដកតាំងថ្ងៃ13ហ្នឹងថ្ងៃ13ខែណាខែហ្នឹងមុនទូខែថ្ងៃ13ខែ11នេះចាពេលដែលណាត់ជួបហ្នឹងហើយចុះពេលហ្នឹងខាងប្រុសហ្នឹងមានភាពក្លាហានអីនិយាយសារភាពបែបម៉េចទៅអត់ទេបងគាត់ប្រកែកគាត់ថាគាត់បានប្រព្រឹត្តមួយយើងចាអោ
គេចោតថាយើងទៅតាក់គេចាំមិនបានគេចោតមានពាក្យចោតថាយើងសាហាយបើប្តីគេប្រកែកថាអត់បានតាក់ទៅមួយយើងខ្ញុំមើលទៅគាត់ទៅដូចគាត់គុំគួនមកយើងគាត់ថាខ្ញុំឲ្យដៃឲ្យប្តីគាត់អីណាទៅពេលខ្ញុំនិយាយបកស្រាយប្រាប់គាត់ទៅគាត់ជឿខ្ញុំទេគាត់ជឿតែប្តីគាត់អញ្ចឹងគឺថាយើងបានគេងនៅជាមួយនឹងខាងប្រុសនឹងគឺដោយសារតែយើងជាអ្នកឲ្យដៃគេចោតយើងអញ្ចឹងគេចោតយើងអញ្ចឹងអញ្ចឹងគាត់ចោតខ្ញុំសាហាយស្មើមួយប្តីគាត់ហើយបន្តមកទៀតគេធ្វើម៉េចបន្តពីឆក់ទូរស័ព្ទហើយគាត់ក៏ឆក់ទូរស័ព្ទហើយគាត់ឲ្យទៅផ្ទះវិញគាត់ថាកន្លះម៉ោងទៀតបងយកឲ្យហើយខ្ញុំចាំគាត់គាត់យកឲ្យឯងស្រាប់ទេក្នុងម៉ោង 9:10 ហ្នឹងគាត់ដឹងរត់ទៅណាកូនគាត់ស្រែកអីចុះមកលែឡូរត់តាមគាត់ប្រហែលគាត់ដូចចង់ទៅណាមកចេះឃើញគាត់មានវ៉ាលីឃើញអីខាងស្រីហ្នឹងចាទទួលយករឿងហ្នឹងអត់បានប្រហែលជាអញ្ចឹងចាហើយក៏និយាយមកស្ទុះហើយក៏គាត់នាំកូនហ្នឹងចូលផ្ទះវិញហើយក៏ថ្ងៃ14ថ្ងៃអំទូកហ្នឹងគាត់ហៅខ្ញុំទៅផ្ទះម៉ែក្មេងគាត់នៅព្រៃតឹងហើយនៅហ្នឹងសួរបងប្អូនគាត់ចាគាត់ហ្នឹងគាត់ខលមកក្មួយគាត់គាត់ឲ្យក្មួយគាត់មកដឹកខ្ញុំទៅគាត់ថាឲ្យទូរស័ព្ទវិញហើយក៏ខ្ញុំស្មានថាគាត់ឲ្យទូរស័ព្ទវិញក៏ពិតគាត់ក៏ហក់ខ្ញុំគាត់ហៅខ្ញុំថតគម្រាមទៀតថតគម្រាមបែបចោតមុខម៉ែក្មេងគាត់គាត់ឲ្យខ្ញុំទៅជួបមុខម៉ែក្មេងគាត់បងប្អូនគាត់គាត់និយាយហ្នឹងគាត់ថាខ្ញុំហ្នឹងអ្នកមើលស្រីសហាយស្មន់ប្តីខ្ញុំមកហៅឲ្យមើលស្រីគាត់ថាកូនមកឯងហ្នឹងល្អមើលហើយហើយយើងហ្នឹងតែស្ដីថានៅមុខម៉ែក្មេងនោះវិញតាពិតគេរៀបគម្រោងឲ្យបងចា៎រៀបគម្រោងឲ្យស្អាតហើយហើយគាត់ហាញទៅថតនឹងហើយគាត់គំរាមខ្ញុំថាហែងធ្វើនិយាយតាមអញទាំងអស់ហែងអត់និយាយទេហើយចាំមើលអញផុសហែងដឹងហ្មងហើយអញហៅកសែតសិទ្ធអើយសវត្ថិធីមកថតហែងទៀតហើយក៏គាត់ហៅខ្ញុំនឹងស្រីសផឹងស្រីអីស្រះឆ្អេះច្រើនបងគាត់ថាខ្ញុំមុខមិនបានអញប៉ុនក៏មុំទៅមុខដូចឆ្កែសោះប្តីអញចេះយកដែរអត់ដឹងថាអ្នកថោកនឹងជាអ្នកណាទេទៅអញ្ចឹងទៅវិញហើយបន្ទាប់មកយើងក៏ថតតាមអ្វីដែលគេឲ្យថតនឹងទៅចាបងចាព្រោះគាត់គំរាមខ្ញុំបងហើយទៅពេលថ្ងៃហ្នឹងខ្ញុំថាមិនហើយខ្ញុំថតចឹងព្រមហៅប្តីមួយថ្ងៃមិននិយាយតទៅមួយខ្ញុំណាថាប្តីអាចអត់នៅប្តីធ្វើការបាត់ហើយអញចេះដោះស្រាយរឿងអញហើយកុំចេះអីក៏និយាយប្រហែលជាង1ម៉ោងគាត់ហៅខ្ញុំទៅផ្ទះមុខខ្នល់ហ្នឹងអីគាត់អត់ឲ្យខ្ញុំអង្គុយក៏អីបងគាត់ឲ្យខ្ញុំអង្គុយខំហើយគាត់ថាហើយអត់មានសិតអីទេសុភួយសុភ័យស្រីទៅផងដូចហើយអត់មានសិតអង្គុយក៏អីស្មើអញទេអញធ្វើអង្គុយខំហើយក៏ខ្ញុំអត់អង្គុយនៅអត់នឹងខ្ញុំយកជើងម៉ាមកអង្គុយអង្គុយឆ្កាយពីគាត់និយាយមកស្ទូលឡើងហើយក៏គាត់ហ្នឹងឲ្យក្មួយគាត់ហ្នឹងជួយខ្ញុំទៅផ្ទះវិញហើយគាត់ពេលបោះសំដីថាចេះអញហ្នឹងគាត់ថាហើយថ្ងៃមកថតយកផុសតាំងឯងក៏សង្ឃឹមថាអញដោះលែងថ្ងៃឯងនឹងប្តឹងថ្ងៃតបានអញ្ចឹងគាត់ប្តឹងយើងទៀតចាគាត់ប្តឹងខ្ញុំពីបាត់សាហាយស្មាត់មួយប្តីគាត់ឥឡូវគេប្តឹងឯនៅចាគេដាក់ប្តឹងគេប្តឹងបងវិញបងលើកទី3អីយាយហៅថាទៅទី3ហ្នឹងគាត់ហៅខ្ញុំទៅនៅខ້ອຍហុងចាក់ទឹកថ្លាកន្លែងស្តែនទឹកឡើងហ្នឹងស្ងាត់ហើយគាត់ឲ្យក្មួយគាត់ដដែលហ្នឹងមកដឹកខ្ញុំគាត់និយាយថាយកបងឡានឲ្យសុំទោសសុំអីណាហើយទៅយកទូរស័ព្ទឲ្យគាត់ទៅគាត់អត់ខឹងអត់អីទេហើយក៏កូនហ្នឹងវាមកយកខ្ញុំឲ្យម៉ាក់មិនសួរវាសួរម៉ាក់ខ្ញុំថាចាវិញតានៅអត់ហើយម៉ាក់ថានៅលើហើយក៏ម៉ាក់មិនសួរថាមិនដឹងតាទៅណាថាអូនទៅហប់អីនៅបរិយហើយក៏ខ្ញុំងួយទឹករៀបចំខ្លួនហើយក៏ខ្ញុំប្រាប់ម៉ាក់ថាម៉ាក់ខ្ញុំទៅបរិយមកផ្លែតខ្ញុំអត់ប្រាប់គាត់ធំព្រោះគាត់គំរាមខ្ញុំបងហើយក៏ខ្ញុំទៅហើយគាត់ឲ្យខ្ញុំនិយាយគាត់ឲ្យខ្ញុំអង្គុយនៅខំគាត់អង្គុយនៅខឿនហ្នឹងឲ្យខ្ញុំអង្គុយហាក្តៅអង្គុយដូចដាក់ទោសហ្នឹងបង
ួយយើងដាក់ដៃហើយវានឹងអង្គុយថតយើងយើងយើងត្រូវធ្វើម៉េចញោមក្រុមគេនឹងម៉ោងប្រហែលចាប់ពីម៉ោង 7:11 រហូតដល់ម៉ោង 1 ជាងហើយខ្ញុំបាត់យូរខ្ញុំក៏តែសួរកូនខ្ញុំហើយទូរស័ព្ទនៅគាត់ខ្ញុំចាញ់ទូរស័ព្ទកូនកូនអញនៅឯអញ្ចឹងហ្នឹងហើយបងថាងមីងហ្នឹងខ្ញុំចូលវគ្គខ្ញុំត្រូវតចាហ្នឹងហើយមីងខ្ញុំចាប់ទូរស័ព្ទកូនមីងឯងបានហើយព្រោះអីវាសាហាយស្មន់ប្តីខ្ញុំហ្នឹងហើយអញ្ចឹងខ្ញុំណាខ្ញុំគាត់លឺភ្លាបខ្ញុំទុកចិត្តបានព្រោះអីវាមិននឹកស្មានណារឿងហ្នឹងកើតឡើងអញ្ចឹងឯងហើយក៏ខ្ញុំជឿ50-50ប៉ុន្តែញ័រឲ្យខ្លួនខ្ញុំមិនខ្មិចកូនខ្ញុំសួរម៉ាក់ទៅណាអញទៅនោះយកកាហ្វេឲ្យគេព្រោះខ្ញុំលក់កាហ្វេសុខភាពនោះខ្ញុំធ្វើល្បិចយកកាហ្វេយកអីថារៀបចំខ្លួនធ្វើដូចយើងយកកាហ្វេជួបភ្ញៀវមែនប៉ុន្តែខ្ញុំទៅទាំងយំទាំងថ្ងៃត្រង់ហ្នឹងថ្ងៃញ័រឲ្យបើកឡានតាមផ្លូវក្បាត់ក្រុងទៅជួបគាត់ឃើញប្រពន្ធជនបង្កហ្នឹងគាត់នៅចាំអង្គុយចាំខ្ញុំហើយគាត់បដោះឲ្យកូនខ្ញុំមកដល់ផ្ទះអស់ហើយហ្នឹងហើយហើយក៏គេប្រាប់ឲ្យគេបើកវីដេអូអីណាមីងកូនឯងជាងស្រីខូចជាងសផងទៀតហ្នឹងហើយហើយមិនក៏ឆៃទូរស័ព្ទកូនអញអស់លេងអញ្ចឹងមកកុំថាកូនមីងឯងល្អជាងស្រីខូចទៀតហ្នឹងហើយហើយខ្ញុំក៏អត់ចិត្តធ្ងន់គឺខ្ញុំអត់តរកអីច្រើនហើយមីងឯងខ្ញុំប្តឹងកូនមីងឯងហើយសហាយស្មន់ប្រៃខ្ញុំហ្នឹងហើយខ្ញុំក៏ទប់អារម្មណ៍គាត់ថាខ្ញុំពាក្យហ្នឹងខ្ញុំទុកព្រោះថាខ្ញុំគិតថារឿងអ្វីដោយថាគេប្តឹងយើងអញ្ចឹងគេធ្វើចិត្តឲ្យធ្ងន់សិនហ្នឹងហើយឥឡូវកាត់មួយសិនគេប្តឹងហើយនៅគេគាត់គេរៀបចំឥឡូវស្រុកឥឡូវគេប្តឹងហើយនៅគេដាក់រឿងពាក្យប្តឹងដល់តុលាការអស់ហើយដាក់ពាក្យប្តឹងដល់តុលាការហើយថ្ងៃ17ថ្ងៃ17ថ្ងៃច័ន្ទថ្ងៃ18ថ្ងៃច័ន្ទដល់ស្រីគ្នាទៅសង្កាត់ទៅពិតខ្ញុំប្រាប់ថាឥឡូវអ្នកណាមានសំណងអ្នកណាទៅដល់ស្រីនៅសង្កាត់មួយខ្ញុំហ្នឹងហើយណាខ្ញុំក៏លាមកផ្ទះមុនថាមកទៅផ្ទះទាំងអស់គ្នាបាច់អូខេឥឡូវចេះចាំចាដោយសារតែប្រសិទ្ធភាពនឹងគឺខ្ពស់បងប្អូនញ៉ាំតែមួយកំប៉ុងដំបូងបងប្អូននឹងឃើញពីប្រសិទ្ធភាពតាក់ទងទៅនឹងបញ្ហាសួតដែលមានលក្ខណៈរ៉ាំរ៉ៃឬក៏អ្នកដែលគាត់មានអាក្រក់តែងតែទាំងហក់ហត់ខ្លាំងចាអាសាមានបញ្ហាផ្លូវដង្ហើមស្ទះណែនទ្រូងឬក៏មានបញ្ហាបេះដូងខ្សោយលោតញាប់ខុសប្រក្រតីអាសាញ័រដៃញ័រជើងធ្វើអីឆាប់ហត់ចាប់ទាំងហក់ហ្នឹងបងប្អូនសាកញ៉ាំជាមួយនឹងផ្សិតដង្កូវថាងឆៅ ABC វាជួយជួសជុលពាក់ព័ន្ធទៅនឹងបញ្ហាបេះដូងខ្សោយតបៀតតសៃឈាមនិងអ្នកដែលគាត់មានបញ្ហាផ្លូវដង្ហើមសួតរ៉ាំរ៉ៃចាបងប្អូនវាជួយជួសជុលជួយបំពន់ផ្ដល់ធម្មពលផ្ដល់កម្លាំងធ្វើឲ្យយើងគេងលក់បានស្រួលស្កប់ស្កល់ល្អហើយមានការទទួលស្គាល់និងគាំទ្រជាយូរមកហើយពីបណ្ដាប្រទេសផ្សេងមិនថានៅអាស៊ីនៅអឺរ៉ុបទេអ្វីដែលសំខាន់គឺវាជួយជំរុញចាទៅដល់បងប្អូនបើយើងដែលគាត់មានអាយុច្រើនដូចតាលោកយាយដែលគាត់មានបញ្ហាខ្សោយមានជំងឺប្រចាំកាយអត់សូវមានកម្លាំងកំហែងនៅក្នុងខ្លួនណាគឺអាចជ្រើសញ៉ាំជាមួយនឹងផ្សិតដង្កូវថាងឆៅរបស់ ABC